ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្រីស្អាតម្នាក់សុខចិត្តយកសង្សារធាត់ដូចជ្រុកដោយមិនខ្វល់ពីពាក្យរិះគន់ដោយសារតែមូលហេតុមួយនេះចាគឺដោយសារអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាគូស្នេហ៍ដែលជាជនជាតិវៀតណាមមួយគូកំពុងតែធ្វើឲ្យគេច្រណែនគ្រប់គ្នាហើយក៏មានការរិះគន់យ៉ាងខ្លាំងផងដែរពីមហាជននៅក្នុងបណ្ដាញសង្គមគូស្នេហ៍មួយគូនេះមានឈ្មោះថាលេងងូយិននិងហៃងូយិនអ្វីដែលធ្វើឲ្យគេរិះគន់នោះដោយសារតែរូបរាងដ៏ធាត់របស់បុរសនោះដែលធ្វើឲ្យយើងមើលទៅមិនសមគ្នាតើវល់តែសោះដូចមេឃនិងដីនៅរាល់ពេលដែលអ្នកទាំងពីរបង្ហោះរូបនៅក្នុងបណ្ដាញសង្គមពួកគេតែងតែទទួលបាននូវពាក្យរិះគន់ច្រើនជាងពាក្យសរសើរក៏ប៉ុន្តែនាងលេងមិនបានខ្វល់ខ្វាយពីពាក្យរិះគន់ទាំងនោះទេដែលនាងមានរូបរាងស្អាតនៅតែស្រឡាញ់បុរសធាត់នោះហើយនាងក៏បានឆ្លើយតបទៅអ្នកដែលរិះគន់ទៅលើរូបនាងថាតើសម្រស់វាអាចនៅជាមួយយើងបានរហូតមែនទេហើយវានឹងធ្វើឲ្យមានសេចក្តីសុខមែនទេតាមពិតគឺមិនមែនទេតែវាជាចិត្តទៅវិញទេដែលធ្វើឲ្យខ្ញុំជ្រើសរើសគាត់ព្រោះគាត់គឺជាមនុស្សខុសពីបុរសដទៃគាត់គឺជាមនុស្សល្អចិត្តល្អសុភាពហើយគាត់តែងតែនៅចិត្តខ្ញុំជានិច្ចគ្រប់ពេលវេលាមិនថាពេលណាក៏សប្បាយដែរពេលកើតទុក្ខគឺជាពេលដែលខ្ញុំមានបញ្ហាគាត់តែងតែជួយខ្ញុំជានិច្ចជាពិសេសជាងនេះទៅទៀតនោះគឺគាត់គឺជាមនុស្សស្មោះត្រង់មិនសាវាចាគូស្នេហ៍មួយគូនេះបានធ្វើឲ្យមហាជនជាច្រើនមានការរិះគន់ចាចំពោះគូស្នេហ៍អ្នកទាំងពីរនេះដោយសារតែបុរសដែលជាសង្សារនោះគាត់មានមាត់ធាត់ខ្លាំងមែនទែនចំណែកឯខានារីវិញគឺគាត់ស្រស់ស្អាតចាគឺរៀងស្វែលតែម្ដងដោយគេនិយាយថាមិនសមគ្នាតលតែសោះចាដោយបងស្រីនេះគាត់បានលើកមកអញ្ចឹងចាគឺថារូបរាងមិនសំខាន់ទេតែសំខាន់គឺលើចិត្តបើសិនជាបុរសដែលមានជ្រើសរើសជាបុរសសង្ហាចាគឺថាមិនធាត់បែបនេះអាចនឹងចិត្តមិនស្មោះអាចលួចលាក់មានស្រីក៏ថាបានដែរចាដូច្នេះហើយទៅគាត់ជ្រើសរើសយកបុរសដែលមានទឹកចិត្តល្អសុភាពចាគឺមិនសុខចិត្តយកបុរសដែលសង្ហានោះទេចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា